រៀងរាល់ឆ្នាំនៅថ្ងៃពេញបូរមីខែចេត្រនាមីខ្មែរនៅស្រុកចៅថាញ់ខេត្តសុកតាំងតែងតែប្រារព្ធពិធីបុណ្យធាក់គុំនៃរបស់ពិធីបុណ្យធាក់គុំក៏ប្រហាក់ប្រហែលនឹងបុណ្យកំសាន្តស្រុកដែរជនានិជនគ្រប់រូបអញ្ជើញមកចូលរួមពិធីបុណ្យដោយបំណងចង់ឲ្យបានសេចក្តីសុខសាន្តសានការងាររកស៊ីបានងាយស្រួលតែយវត្ថុទាំងឡាយក្រៅពីទៀនធូបស្លាមលូភិក្ខុច្រើនគឺដូងផ្លែដូងបានកាត់ស្មើពីមុខលើដោតធូបធ្វើទៅជាស្លាថ្មដូងពិធីបុណ្យធាក់គួងបានចាត់តាំងឡើងក្នុង3ថ្ងៃជាមួយពិធីកិច្ចផ្សេងៗតាមជំនឿប្រជាប្រិយនិងបព្វេណីព្រះពុទ្ធសាសនានេះគឺជាបុណ្យប្រជាប្រិយមួយបានក្លាយជាលក្ខណៈវប្បធម៌ពិសេសរបស់នាមីងខ្មែរនៅខេត្តសុកតាំងបច្ចុប្បន្នពិធីបុណ្យនេះមិនមែនមានតែជនជាតិខ្មែរចូលរួមប៉ុណ្ណោះទេនៅមានទាំងជនជាតិកិញជនជាតិហ្វានៅក្នុងនិងក្រៅខេត្តអញ្ជើញមកបួងសួងសូមឲ្យភ្លៀងខ្យល់ទៀងទាត់ដំណាំបានភោគផលនឹងជីវភាពរស់នៅសុខសេនសាន្ត